កាន់មកដល់ម៉ាឈៀលវិញយើងបានឃើញថាអាប៉ែកនឹងបានដើររអ៊ូរទាំពេញនឹងឯងដោយសារតែវាបានរៀបគម្រោងក្នុងការសម្លាប់ទៅកាន់សូសាមប៉ុន្តែសូសាមបែរជាមិនងើបទៅវិញដោយសារតែសូសាមមិនទាន់ងើបអញ្ចឹងហើយម៉ាឈៀលគឺគ្មានជំរើសអីផ្សេងក្រៅពីធ្វើការផ្គត់ផ្គង់ម្ហូបអាហារទៅឲ្យសូសាមតែប៉ុណ្ណោះបន្ទាប់ពីបានប្រគល់ម្ហូបអាហារឲ្យសូសាមហើយម៉ាឈៀលក៏បានដើរចាកចេញពោរពេញទៅដោយកំហឹងហើយចំណែកឯសូសាមវិញក៏មិនបានតបតជាមួយនឹងម៉ាឈៀលដែររយៈពេល2សប្តាហ៍ដែលសូសាមបានរស់នៅទីនេះសូសាមគឺបានព័ត៌មានដ៏ធំពីរយ៉ាងទីមួយអ្នកនៅទីនេះពួកគេគឺប្រើប្រាស់អក្សរស្រដៀងទៅនឹងអក្សរចិនប៉ុន្តែមិនមែនជាអក្សរចិនទេហើយមនុស្សគ្រប់គ្នានៅទីនេះពួកគេគឺធ្វើការហ្វឹកហាត់នៅសិល្បៈក្បាច់គុនដែលក្បាច់គុននឹងបែងចែកទៅតាមកម្រិតនីមួយៗទៅតាមខ្លាំងនិងខ្សោយមនុស្សនៅទីនេះពួកគេចាត់ទុកថាសិល្បៈក្បាច់គុនគឺមានដង្ហើមនិងជីវិតរឿងទីពីរហ្នឹងគឺទាក់ទងជាមួយនឹង State Window ដំបូងឡើយសូសាមគិតថា State Window ហ្នឹងគឺគ្រាន់តែជាស្ថានភាពរបស់គាត់នៅក្នុងហ្គេមតែប៉ុណ្ណោះក៏ប៉ុន្តែវាដូចជាមិនមែនអញ្ចឹងទេការឈឺចាប់របស់គាត់គឺឈឺចាប់មែនទែនហើយមនុស្សនៅទីនេះក៏មានអត្តចរិតនិងអារម្មណ៍ផ្សេងៗគ្នាផងដែរបន្ទាប់ពីបានបញ្ចប់នៅការវិភាគរបស់ខ្លួននៅខណៈពេលនោះក៏ស្រាប់តែអាដុងហូបានធ្វើដំណើរមករកសូសាមឃើញដូច្នេះហើយសូសាមក៏ចាំផ្ដើមយកនៅម្ហូបអាហារដែលម៉ាឈៀលឲ្យទៅកាន់ខ្លួនចាប់អកទល់ទៅអស់សល់តែចានទទេសូសាមក៏បានបំបែកចានដែលទទេស្អាតនោះនិងយកតែបំណែកដែលមុតស្រួចក្នុងការធ្វើឃាតទៅកាន់អាដុងហូបន្ទាប់ពីបានប្រតែប្រតប់គ្នាមួយសន្ទុះក្រោយមកពេលនេះសូសាមគឺធ្វើឃាតទៅកាន់អាដុងហូបានសម្រេចហើយមើលទៅសូសាមពេលនេះហាក់បីដូចជាមានការសប្បាយចិត្តក្នុងការសម្លាប់ទៅកាន់អាយុជីវិតរបស់មនុស្សខ្លាំងមែនទែនហើយសូសាមក៏បានចោទជាសំណួរសួរទៅកាន់ខ្លួនឯងផងដែរថាតើខ្លួននឹងគឺជា player ឬជាមនុស្សប៉ុន្តែសូសាមនឹងដូចជាមិនខ្វល់អំពីរឿងនឹងប្រមាណទេអ្វីដែលពិសេសគឺជាច្បាប់ដ៏អស្ចារ្យនៅក្នុងពិភពលោកមួយនេះដែលអ្នកខ្សោយគឺជាចំណីរបស់អ្នកខ្លាំងចំណែកឯអ្នកខ្លាំងវិញនឹងទទួលបាននូវការកោតសរសើរហើយសូសាមក៏មានគោលបំណងដ៏អស្ចារ្យមួយផងដែរដែលខ្លួនគឺចង់ធ្វើជាចចកប្រមាញ់នៅក្នុងពិភពលោកមួយនេះចាប់តាំងពីពេលនេះតទៅសូសាមគឺអាចសម្លាប់មនុស្សបានដោយសេរីមិនដូចជាពិភពលោកមនុស្សឡើយគ្រាន់តែគិតអំពីរឿងនេះសូសាមគឺពិតជាសប្បាយចិត្តខ្លាំងមែនទែនហើយកន្លែងនេះក៏ជាកន្លែងចាប់ផ្ដើមរបស់សូសាមផងដែរបន្ទាប់ពីការសម័យរបស់ខ្លួនអស់មួយសន្ទុះក្រោយមកសូសាមក៏បានគិតអំពីសាកសពរបស់អាដុងហូម្ដងនៅពេលនោះសូសាមក៏បាននឹកឃើញដល់ឃ្លាំងផ្ទុកអីវ៉ាន់ដែលបានមកអំពី System ឬក៏ State Window នឹងឯងដោយមិនបង្អង់ពេលយូរសូសាមក៏សម្រេចចិត្តដាក់ក្បាលអាដុងហូចូលទៅក្នុង Inventory របស់ខ្លួនតែម្ដងជាលទ្ធផល Inventory ឬក៏ឃ្លាំងផ្ទុកអីវ៉ាន់របស់សូសាមគឺពិតជាដំណើរការពិតមែនឃើញដូច្នេះសូសាមក៏មានការឆ្ងល់ដែរចុះបើសិនជាដាក់របស់មានជីវិតនៅក្នុងនេះវាមិនដែរណោះហើយសូសាមក៏មានគម្រោងការក្នុងការប្រើប្រាស់វិធីសាស្ត្រមួយនេះទៅលើរបស់មានជីវិតស្អែកឡើងយើងបានឃើញថាម៉ាឈើបានធ្វើដំណើរមករកសូសាមវាយសូសាមពីបដាលេងនឹកបញ្ជាឲ្យសូសាមនឹងយកសេះដើរលេងនៅក្នុងទីក្រុងខណៈពេលដែលកំពុងតែនាំសេះដើរលេងនៅក្នុងទីក្រុងនឹងសូសាមក៏ត្រូវបានក្មេងប្រមាណនាក់គប់ដុំថ្មធ្វើបាបមកកាន់ខ្លួនដែលជាហេតុបណ្ដាលឲ្យសូសាមនឹងបែកក្បាលតែម្ដងហើយពួកក្មេងប្រមាណក្បាលនឹងគឺឌឺខ្លាំងមែនទែនស្រួលមិនស្រួលសង្ស័យតែសូសាមនឹងចាប់ដាក់ក្នុង Inventory ទេមើលទៅដោយមិនចង់មានរឿងច្រើនជាមួយនឹងក្មេងសូសាមក៏បានធ្វើដំណើរបន្តទៅមុខទៀតក៏ប៉ុន្តែពួកក្មេងទាំងអស់ហ្នឹងគឺមិនបានដោះលែងទៅកាន់សូសាមនោះឡើយហើយពេលនេះកំហឹងនៅក្នុងចិត្តរបស់សូសាមគឺកាន់តែឆេះរោរាបន្ថែមទៀតហើយអាក្មេងប្រមាណក្បាលហ្នឹងសង្ស័យតែរស់មិនបានយូរទេមើលទៅសាយរឿងបន្ទាប់យើងបានឃើញម៉ាឈៀលធ្វើដំណើរទៅកាន់ឃ្លាំងផ្ទុកអាវុធរបស់ខ្លួនហើយម៉ាឈៀលក៏បានឃើញសូសាមចេញពីឃ្លាំងផ្ទុកអាវុធអ្វីដែលធ្វើឲ្យម៉ាឈៀលមានការភ្ញាក់ផ្អើលនោះគឺឃ្លាំងផ្ទុកអាវុធនឹងសូសាមបានសម្អាតយ៉ាងស្អាតរៀបរយយកតែម្ដងមិនត្រឹមតែប៉ុណ្្នឹងទេសូសាមថែមទាំងប្រគល់នៅកាក់មាសឲ្យខ្លួនចំនួន1ថង់តូចម៉ាឈៀលឃើញដូច្នេះគឺកាន់តែមានការពេញចិត្តទៅលើសូសាមបន្ថែមទៀតបន្ទាប់ពីទទួលបានប្រាក់អំពីសំណាក់សូសាមហើយម៉ាឈៀលក៏បានធ្វើដំណើរទៅទីមស្រា Phoenix ហើយនៅទីនោះម៉ាឈៀលគឺទទួលបានការស្វាគមន៍ខ្លាំងមែនទែនដោយសារតែខ្លួនគឺមានលុយកាក់ច្រើន
ទៅដល់កន្លែងនឹងភ្លាមគឺថាម៉ាឈៀលបានកំងស្រានិងស្រីស្អាតដើម្បីចាក់ស្រាឲ្យខ្លួនផឹកតែម្ដងខណៈពេលដែលកំពុងតែសប្បាយរីករាយជាមួយនឹងស្រាស្រីនឹងម៉ាឈៀលគឺមិនបានដឹងទេថាមានកែវភ្នែកដ៏ក្រហមឆ្អិនឆ្អាមមួយកំពុងតែសម្លឹងមើលមកកាន់ខ្លួនដោយកែវភ្នែកមួយនោះគឺជាកែវភ្នែករបស់សូសាមហើយមូលហេតុដែលសូសាមអាចចូលមកដល់កន្លែងនេះបានដោយសារតែបន្ទាប់ពីម៉ាឈៀលចូលទៅក្នុងទាមស្រាហើយសូសាមក៏បានធ្វើដំណើរមកពីក្រោយម៉ាឈៀលនិងមានបំណងក្នុងការចូលទៅក្នុងទាមស្រាដំបូងឡើយម្ចាស់ទាមស្រានឹងហាក់បែរដូចជាមិនចង់ឲ្យសូសាមចូលទេដោយសារតែមើលទៅការរូបរាងកាយរបស់សូសាមគឺស័ក្តិសមជាអ្នកក្រប៉ុន្តែដោយសារតែសូសាមគឺមានប្រាឲ្យម្ចាស់ទាមស្រាអញ្ចឹងហើយសូសាមក៏អាចចូលទៅខាងក្នុងនោះបានឥឡូវយើងកាន់មកដល់ពេលបច្ចុប្បន្នវិញបន្ទាប់ពីអបិមាឈៀលបានបញ្ចប់នៅប្រតិបត្តិការរបស់ខ្លួនសូសាមក៏បានបង្ហាញខ្លួននៅក្រោយខ្នងរបស់អបិមាឈៀលនិងយកក្រណាត់ក្នុងការរត់កអាមាឈៀលសម្រាប់ចោលយកតែម្ដងហើយក្នុងការប្រតិបត្តិការធ្វើឃាតទៅកាន់ម៉ាឈៀលនិងសូសាមនិងម៉ាឈៀលក៏បានប្រតែប្រតបគ្នាមួយសន្ទុះផងដែរប៉ុន្តែជាលទ្ធផលម៉ាឈៀលក៏បានស្លាប់នៅក្រោមស្នាដៃរបស់សូសាមតែម្ដងបន្ទាប់ពីបានសម្លាប់ទៅកាន់អបិមាឈៀលហើយសូសាមក៏បានប្រទះឃើញជាមួយនឹងនារីដែលបានដេកជាមួយនឹងអបិមាឈៀលហើយសូសាមនឹងគឺគ្រាន់តែដើរទៅមើលនារីម្នាក់នោះតែប៉ុណ្ណោះហើយសូសាមខ្លួនឯងផ្ទាល់គឺមិនសម្លាប់សត្វស៊ីស្មៅនោះឡើយនៅក្នុងពិភពលោកមួយនេះសូសាមតាមសម្លាប់តែសត្វដែលស៊ីសាច់តែប៉ុណ្ណោះហើយសត្វស៊ីសាច់នឹងគឺជាមនុស្សអាក្រក់ហើយជាមួយនឹងសមត្ថភាពដែលសូសាមទទួលបាននឹងគឺសូសាមដូចជាមានភ្នែកទាបអញ្ចឹងទោះបីជាមានជញ្ជាំងបាត់បាំងជាតិយ៉ាងណាក៏ដោយក៏សូសាមនឹងអាចមើលសកម្មភាពមនុស្សដែលនៅក្នុងនោះបានដែរហើយសមត្ថភាពមួយនេះក៏ជួយឲ្យសូសាមងាយស្រួលក្នុងការសម្លាប់ទៅកាន់សត្វស៊ីសាច់ផងដែរក្រោយមកសូសាមក៏ចាប់ផ្ដើមរៀបចំនៅសាកសពរបស់អបិមាឈៀលក្នុងខណៈពេលដែលកំពុងតែរៀបចំសាកសពនឹងសូសាមបានសង្កេតឃើញថាកន្លែងល្វែងរបស់ខ្លួនគឺចាប់ផ្ដើមឡើងនៅ experience ហើយសូសាមឃើញចឹងគឺពិតជាមានការសប្បាយចិត្តខ្លាំងមែនទែនមិននឹកស្មានថាការសម្លាប់មនុស្សនឹងឡើង experience សោះមុននឹងរៀបចំទៅកាន់សាកសពអបិមាឈៀលឲ្យស្អាតបាតនឹងសូសាមក៏មិនភ្លេចថតរូបមកប៉ុស្តិ៍ទុកធ្វើជាវត្ថុអនុស្សាវរីយ៍ដែរដោយសារតែបាត់អបិមាឈៀលយូរពេកអត់ឃើញចេញមកក្រៅម្ចាស់ទាមស្រានឹងក៏បានទៅមើលអបិមាឈៀលដល់កន្លែងតែម្ដងក៏ប៉ុន្តែនៅពេលដែលម្ចាស់ទាមស្រាបើកទ្វារខ្វាក់យាយបិថាតន់ជង្គង់យកតែម្ដងព្រោះអីឃើញថាសាកសពអាមាឈៀលឥឡូវគឺកំពុងតែព្យួរកសាច់រឿងរបស់យើងបន្ទាប់ក៏បានឲ្យយើងស្គាល់អំពីអានហុយគឺជារចនាសម្ព័ន្ធមួយដែលត្រូវបានបង្កើតឡើងទៅដោយខាងកុលសម្ព័ន្ធនិងបកធំជាច្រើនក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងពពួកចរដែលពួកវាតែងតែធ្វើការអុកឡុកនិងប្លន់ទៅកាន់ឈ្មួញជាច្រើនលើកច្រើនសារនៅក្នុងចំណោមកុលសម្ព័ន្ធនិងបកធំទាំងអស់នោះគឺមានកុលសម្ព័ន្ធមួយដែលលេចធ្លោជាងគេដោយវាគឺជាកុលសម្ព័ន្ធគ្រួសារណាំកងគ្រួសារណាំកងនឹងក៏អាចចាប់ទុកជាបកធំមួយក្នុងចំណោមបកធំទាំង5ផងដែរប៉ុន្តែមានគ្រួសារមួយដែលអាចប្រៀបផ្ទឹមជាមួយនឹងគ្រួសារណាំកងនឹងបានដែលវាគឺជាគ្រួសារដានរីហើយអបិមាឈៀននឹងក៏ស្ថិតនៅក្នុងគ្រួសារដានរីផងដែរបើនិយាយអំពីកម្លាំងប្រយុទ្ធគ្រួសារណាំកងគឺខ្លាំងជាងប៉ុន្តែអ្វីដែលធ្វើឲ្យគ្រួសារដានរីមានភាពលេចធ្លោនោះគឺជាជំនាញក្នុងការសង្កេតការណ៍របស់ពួកគេដោយក្រុមសង្កេតការណ៍ឬក៏ក្រុមយកព័ត៌មាននោះគេដាក់ឈ្មោះឲ្យថាក្អែកខ្មៅហើយសមត្ថភាពក្នុងការសង្កេតការណ៍របស់ក្រុមក្អែកខ្មៅនឹងគឺបានធ្វើឲ្យគ្រួសារដារីមានភាពល្បីល្បាញខ្លាំងមែនទែនសាច់រឿងក៏បានកាត់បង្ហាញឲ្យយើងឃើញអំពីមេក្រុមក្អែកខ្មៅដែលគិតមានឈ្មោះថាជីដេហូដោយយើងដឹងហើយថាក្រុមក្អែកខ្មៅគឺជាក្រុមដែលពូកែខាងសង្កេតនិងស៊ើបការណ៍ហើយព័ត៌មានដែលពួកគេទទួលបាននាពេលថ្មីនេះគឺករណីដែលមានមនុស្សធ្វើអត្តឃាតសម្លាប់ខ្លួនឯង100ករណីហើយករណីដំបូងគេគឺជាអបិមាឈៀលនឹងឯងលឺអញ្ចឹងមេក្រុមក្អែកខ្មៅក៏មានការឆ្ងល់ដែរតាមអ្វីដែលកើតដឹងអាមាឈៀលនឹងវាមិនដាច់ចិត្តសម្លាប់ខ្លួនឯងទេដោយមិនអស់ចិត្តមេក្រុមក្អែកខ្មៅក៏បានធ្វើដំណើរទៅទាមស្រាហ្វីនិកដោយផ្ទាល់តែម្ដងទៅដល់ទាមស្រាហ្វីនិក
អ្វីដែលមេប៉ាក្អែកខ្មៅធ្វើដំបូងគេគឺទៅរកកន្លែងដែលអាប៉ែម៉ាឈៀលសម្លាប់ខ្លួនដោយគិតគឺបានប្រាកដនៅក្នុងចិត្តយ៉ាងច្បាស់ថានេះមិនមែនជាករណីអត្តឃាតនោះឡើយដោយវាគឺជាករណីឃាតកម្មចូលមកដល់ក្នុងបន្ទប់នេះភ្លាមលោកមេប៉ាក្អែកខ្មៅហ្នឹងគឺមានមន្ទិលសង្ស័យនៅក្នុងចិត្តខ្លាំងមែនទែនហេតុអ្វីបានជាឃាតករអាចចូលមកក្នុងបន្ទប់នេះបានមើលទៅកាន់បន្ទប់មួយនេះគឺពិតជាមានសុវត្ថិភាពខ្លាំងមែនទែនប៉ុន្តែបន្ទាប់ពីធ្វើការសង្កេតអស់មួយសន្ទុះក្រោយមកគាត់ក៏បានរកឃើញនៅកន្លែងដែលមានភាពមិនប្រក្រតីដោយកន្លែងមួយនោះគឺជាកន្លែងដែលសូសាមពួនក្នុងការលួចធ្វើឃាតទៅកាន់អាប៉ែម៉ាឈៀលដែលកន្លែងមួយនោះទៀតសោតគឺមានចន្លោះប្រហោងមួយដែលអំណោយផលដល់ឃាតករក្នុងការលាក់ខ្លួនគាត់ក៏បានក្រឡេកទៅមើលខាងលើនិងបានសួរទៅកាន់ម្ចាស់ទៀមស្រាថាតើឈើខាងលើហ្នឹងគឺអាចដកចេញដោយមិនបាច់ធ្វើការរុះរើដំបូលបានអត់ចម្លើយដែលទទួលបានអំពីសំណាក់ម្ចាស់ទៀមស្រាគឺអត់ហើយគាត់ក៏បានបន្តសួរថាតើមានពីណាគេនៅបន្ទប់ចាប់អាប៉ែម៉ាឈៀលនឹងអត់ចម្លើយគឺមានហើយរយៈពេលដែលមនុស្សម្នាក់នោះមកគឺក្រោយអាប៉ែម៉ាឈៀលតែបន្តិចទេតើមនុស្សម្នាក់នោះគឺជាពីណាគេហើយចម្លើយដែលទទួលបានអំពីសំណាក់ម្ចាស់ទៀមស្រានោះគឺជាសូសាមមិនដែលអ្នកទាំងអស់គ្នាសាច់រឿងនៅភាគនេះបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តជាមួយនឹងការសម្ដែងរបស់ខ្ញុំបាទអ្នកទាំងអស់គ្នាក៏អាចធ្វើការឧបត្ថម្ភឬក៏ប៉ាវជាកាហ្វេមកកាន់ខ្ញុំបាទតាមរយៈ QR Code មួយនេះបាន